បាទសូមរីករាយមកកាន់ YouTube Channel របស់ខ្ញុំបាទហើយថ្ងៃនេះខ្ញុំសូមលើកយកធនបទទី17ក្អែក1ជាក្អែក10បាទដើម្បីដឹងខ្លឹមសារយ៉ាងណានោះសូមរង់ចាំតាមដាននៅការបញ្យល់របស់ខ្ញុំបាទដូចតទៅប្រធានបទទី17សុភាសិតមួយពោលថាក្អែកមួយជាក្អែកតប់ចូលអធិប្បាយបើសូមមើលចំណុចទី1គឺនៃអឋានរូបឬនៃចំក្អែកជាបក្សីម្យ៉ាងដែលមានរូបរាងសម្បល់ពណ៌ខ្មៅអាក្រក់មើលមិនគួរឲ្យចង់ណែបណិតឡើយហើយសំឡេងវាទៀតសោតក៏មិនសូវពិរោះនោះឡើយបើសូមមើលនៃអត្ថបទរូបឬនៃធៀបវិញក្អែកតំណាងឲ្យរឿងអាក្រក់រឿងមិនល្អឬរឿងអពមង្គលជាពិសេសនោះគឺជាពាក្យដែលគេនិយាយតតគ្នានៅចំណុចអាក្រក់របស់បុគ្គលណាមួយពីមនុស្សម្នាក់ទៅមនុស្សម្នាក់ផ្សេងទៀតយូរយូរទៅធ្វើឲ្យសាច់រឿងកាន់តែវែងឆ្ងាយហើយប្រះចាកពីខ្លឹមសារដើមដែលបង្កើតទៅជារឿងស្មុគស្មាញនិងជម្លោះជាដើមសរុបមកសុភាសិតនេះចង់បង្ហាញថាការយករឿងរបស់គេមកនិយាយតតគ្នាច្រើនពេកអាចធ្វើឲ្យខុសពីរឿងដើមបង្កើតបានទៅជាពាក្យចរចាមអារាមនានាជាទម្លាប់មិនល្អមួយនៅក្នុងសង្គមបើមិនតបពីបញ្យលហើយសូមមើលការធ្វើសេចក្តីអធិប្បាយរបស់ខ្ញុំដូចតទៅរឿងរ៉ាវដែលនិយាយតតគ្នាมันមានប្រភពច្បាស់លាស់ក៏ចេះតែបញ្ចេញបញ្ចូលទៅតាមអ្នកនិយាយពីម្នាក់ទៅម្នាក់បង្កើតបានជាពាក្យចរចាមអារាមហើយបង្កជាបញ្ហាផ្សេងផ្សេងទៀតហេតុនេះហើយទើបមានសុភាសិតមួយលើកឡើងថាក្អែកមួយជាក្អែកដប់តើសុភាសិតនេះមានអត្ថន័យដូចម្តេចដើម្បីឲ្យការបកស្រាយកាន់តែពិសដារនោះជាបកធំគួរក៏បីស្វែងយល់នៅពាក្យមួយចំនួនជាមុនសិនដូចជាមួយដប់និងក្អែកជាដើមពាក្យថាមួយសំដៅចំនួនដំបូងបំផុតអត់មានពីរចំណែកឯដប់គឺជាចំនួនដែលធំជាង9តែតូចជាង11រីឯក្អែកបាននៃដល់សត្វបក្សីដែលមានសម្បល់ខ្មៅនៅក្នុងវប្បធម៌ខ្មែរវិញគេចាត់ទុកសត្វនេះជាពពួកសត្វអពមង្គលតាមរយៈសុភាសិតទាំងមូលក្អែកតំណាងឲ្យអ្វីដែលមិនប្រសើរលើសពីនេះអាចមានខ្លឹមសារថាការនិយាយបំភ្លឺពីការពិតឬការនិយាយតតគ្នាខុសពីការពិតប្រកាសជានាំមកនៅគ្រោះថ្នាក់ដល់ខ្លួនឬអាចប៉ះពាល់ដល់អ្នកដទៃក៏ថាបានដែរក្នុងស្ថានភាពសពថ្ងៃគេឃើញថាប្រព័ន្ធបច្ចេកវិទ្យាកាន់តែមានភាពរីកចម្រើនជាលំដាប់ជាពិសេសបណ្ដាញសង្គមរីកលូតលាស់ដូចផ្សិតដូចជា Facebook ជាដើមអ្នកខ្លះយករឿងនេះរឿងនោះទៅបង្ហោះផ្ដេសផ្ដាសដោយមិនបានសួរម្ចាស់ដើមច្បាស់លាស់បញ្ចេញបញ្ចោទៅតាមកម្រិតខ្លួនអាចតែចែករំលែកតតគ្នាដោយគ្មានប្រភពច្បាស់លាស់រហូតធ្វើឲ្យប្រះចាកពីសេចក្តីពិតទាំងស្រុងហើយអាចប៉ះពាល់កិត្តិយសអ្នកដទៃឬអាចនាំគ្រោះថ្នាក់ដល់ខ្លួនទៀតផងជាក់ស្ដែងតាមរយៈសិភើប្រជុំព្រឹងព្រេងខ្មែរភាគទី1ក្អែក1ជាក្អែក10ដែលបោះពុំផ្សាយដោយវិជាស្ថានពុទ្ធសាសនបណ្ឌិតបានបង្ហាញថាអាខិលនិងអាខូចមានល្បិចដូចគ្នាចឹងក្រោយក៏យកគ្នាធ្វើសម្លាញ់ហើយបោកប្រាស់យកលុយពីសថីដោយគ្រានោះសថីស្លាប់ត្រូវដាក់ក្នុងមឈូសរីឯអាខើក៏ចូលក្នុងមឈូសដេកពីលើសពដើម្បីខ្លែងធ្វើជាតពាក្យសម្ដីជាមួយនឹងអាខូចកូនចៅសថីដល់ចាញ់ប្រាជ្ញាអ្នកទាំងពីរក៏ព្រមរៀបមាសប្រាក់មួយរទេះក្របីឲ្យពួកគេដល់តាមផ្លូវដោយភាពចង់បានពូហេតុពេកក៏រករបិចតែរៀងរៀងខ្លួនម្នាក់ទៅសុំបាយគេដោយលាបថ្នាំពុលក្នុងបាយម្នាក់ទៅចាំប្រទេសដោយធ្វើខ្នាដាក់ស្ទាក់សម្លាប់គ្នាចុងក្រោយក៏ស្លាប់ទាំងពីររីឯអ្នកបរបាទសុទុរីឯរទេះក្របីក៏ចេះតែដើរទៅមុខរហូតចៃដនមានបុរសម្នាក់ឃើញទ្របនោះក៏នឹកអរផងភ័យផងដោយមិនទុកចិត្តប្រពន្ធក៏ខ្លែងប្រាប់ប្រពន្ធថាពេលខ្លួនកំពុងជួបអាចក៏មានក្អែកមួយហើរចេញពីក្តិតខ្លួនហើយផ្ដាំភរិយាកំហល់ប្រាប់គេដោយប្រពន្ធនោះល្ងងពេកក៏ប្រាប់អ្នកជិតខាងដូចនេះដែរ
ដែលហាមិនអោយនិយាយប្រាប់គេដូចគ្នារហូតដល់និយាយដល់ក្អែក5ដងក្អែក10ក៏ល្បីដល់ព្រះរាជាព្រះអង្គក៏ត្រាស់បញ្ជាឲ្យបរិសនោះចូលគាល់ដើម្បីបង្ហាញរឿងពិតបរិសនោះក៏ចូលទៅទូលប្រាប់ស្ដេចថាគ្មានក្អែកហើរចេញពីក្តិតនោះទេព្រោះខ្លួនចង់សាកកំណត់ប្រពន្ធប៉ុណ្ណោះដោយខ្លួនរើបានទ្រព្យច្រើនពេកបរិសនោះក៏បានយកទ្រព្យសម្បត្តិទៅថ្វាយស្ដេចព្រះរាជាក៏ឲ្យបរិសនោះពាក់កណ្ដាលហើយនៅសល់ប្រមាណទៅរក្សាទុកក្នុងឃ្លាំងព្រះរាជទ្រព្យវិញការនិយាយតតគ្នាបែបនេះអាចបង្កើតទៅជារឿងខុសពីការពិតតើតែយកម្ចាស់ដើមមកសួរនាំទើបដឹងថានោះគឺជារឿងប្រឌិតសាកល្បងគំនិតសាកល្បងគំនិតប៉ុណ្ណោះហេតុនេះមុននឹងយករឿងអ្វីមកសរសេរឬនិយាយទៅគួរគប្បីពិចារណាឲ្យបានល្អិតអន់ជាមុនសិនដើម្បីកុំឲ្យបង្កការលំបាកដល់ខ្លួនតាកតងនឹងរឿងនយោបាយវិញបើមិនច្បាស់ទេសូមកុំចេះយកទៅនិយាយឬសរសេរប្រដេផ្ដាសវានាំតែជាប់គុកជាប់ច្រវាក់ឥតអំពើមួយវិញទៀតចំពោះអ្នកដែលចូលចិត្តនិយាយដើមអ្នកដទៃនិយាយអាក្រក់ពីនេះពីនោះបញ្ចេញបញ្ចោបំផ្លើសខុសពីការពិតរបស់គេដល់ម្ចាស់គេដឹងក៏កើតមានរឿងរ៉ាវជាដើមសរុបសេចក្តីមកការនិយាយស្ដីអ្វីក៏ដោយតោងតែពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយកុំចេះតែហ៊ានដោយឥតសំចៃគួរយកច្បាប់ហេតុនិងផលមកប្រើទៅប្រសើរកុំឲ្យគេថាក្អែកមួយជាក្អែកតប់ឲ្យសោះហើយអាចនឹងនាំគ្រោះឬភាពចង្រៃដល់ខ្លួនជាក់ជាមិនខានយោងតាមការបកស្រាយខាងលើគេអាចវិនិច្ឆ័យតម្លៃបានថាសុភាសិតនេះពិតជាបានបង្រៀនមនុស្សឲ្យចេះពិចារណាមុននឹងធ្វើអ្វីមួយត្រូវមានហេតុនិងផលក្នុងនាមជាអ្នកសិក្សាគូក៏បីស្វែងយល់និងក្រេបជញ្ជក់យកចំណេះដឹងឲ្យបានច្រើនដើម្បីលុបបំបាត់អវិជ្ជាឲ្យអស់និងបង្កើនប្រាជ្ញាដើម្បីត្រៀមខ្លួនខ្លាយជាធនធានមនុស្សដ៏ល្អសម្រាប់សង្គមជាតិយើងមកតាមរយៈការបញ្ចូលនេះដែរប្រសិនជាបងប្អូនសិស្សានុសិស្សរួមទាំងប្រិមិត្តអ្នកតាមដានតាមបណ្ដាញ YouTube មានចម្ងល់ឬបញ្ហាត្រង់ណានោះអាចចូលមក comment និងចោទជាសំណួរបាននៅខាងក្រោមវីដេអូនេះហើយគេនឹងព្យាយាមឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយបានហើយជាពិសេសនោះសូមឲ្យបងប្អូនសិស្សានុសិស្សដែលរៀននៅកម្រិតមធ្យមសិក្សាព្យាយាមមើលឲ្យអនុវត្តទាំងអស់គ្នាដើម្បីបង្កើនសមត្ថភាពសំនៀងរបស់យើងកាន់តែល្អប្រសើរជាងមុនជាចុងក្រោយនេះសូមជូនពរឲ្យបងប្អូនទាំងអស់គ្នារួមទាំងប្រិយមិត្តទាំងអស់មានសុខភាពល្អនិងសម្រេចជោគជ័យគ្រប់ភារកិច្ចទាំងអស់ហើយសូមកុំភ្លេចចុច Share ឬចុច Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីៗនៅលើក្រោយទៀតបាទសូមអរគុណ